អញ្ញាតសូមជម្រាបសួរបាទពុកម៉ែបងប្អូនជាទីនឹកលឹកនិងជាទីមេត្រីជាជួបគ្នាសាជាថ្មីម្ដងទៀតនៅវីដេអូបាទកោះរំលើងនៅប្រវត្តិសាស្ត្រតាក់ទងនឹងវិស័យភាពយន្តដូចជាវីរជនល្បីៗនិងតារាចម្រៀងរបស់កម្ពុជាពីអតីតកាលទៅបច្ចុប្បន្នបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមលើកយកនៅវិស័យភាពយន្តមួយរឿងភាពយន្តមួយដែលនេះបានផលិតឡើងតាំងពីជាខ្ទង់ឆ្នាំ2003 2002ម្លេះបាទហើយខ្ញុំឃើញរឿងហ្នឹងគឺទំនងខ្ញុំមើលតាំងពីនៅក្មេងហ្នឹងបាទតកាលនោះគឺនៅអង្គុយអាកអីពេលបកមើលគេដាក់ទទួលគេហៅថាក្បាល VTR មើលរឿងពេលដែលថ្ងៃចូលនេះណាថ្ងៃពិធីមង្គលការថ្ងៃចូលរួមដំបូងបាទថ្ងៃទី1ហ្នឹងបាទអញ្ចឹងរឿងគឺរឿងវាមានពីរច្រើនជាងទៅចំណុចច្រើនប៉ុណ្ណេះខ្ញុំឃើញខ្ញុំលក់ត្រង់តែពីរចំណុចពីរវគ្គបន្តិចដើម្បីឲ្យចែកម្លែកពុកម៉ែបងប្អូនបានទស្សនាជាថ្មីម្ដងទៀតបាទរំលឹកអនុស្សាវរីយ៍ចាស់ៗយើងណាបាទគឺរឿងនាយខ្វាក់នាយខ្វាន់នឹងឯងបាទផ្លូវរបស់រស្មីតាន់តាន់បាទរបស់រស្មីតាន់តាន់គឺថតមិនធម្មតាទេបាទខ្ញុំមើលរកចំណេះណារៀងច្បាស់តិចដូចជាមិនមានទេឥឡូវយកអានឹងតែម្ដងទៅបាទអឺនេះបាទនាយខ្វាក់នាយខ្វាន់យើងមើលអ៊ីត្រូនេះខេមរៈភាពយន្តផលិតករចាបានផលិតកម្មសុកកំសាន្តយើងយូរហើយណាបងបាទបងប្អូនផលិតករសៀមខេងហេងអូលៀងលៀងខេងហេងណាลายมีกราฟิกมาแอมปีปอนใบปีปอนพี่ลองนั่งไปជាអត់មានរស្មីតាន់តាន់ទេខ្ញុំច្រឡំនេះបាទឥឡូវយើងខាមកតិចទៅណាតែមើលកន្លែងឈុតឆាកនេះតែម្ដងទៅបាទតុបតែងយូនេះមិនតុបតែងគឺជួយឲ្យគេដឹងវាយគាត់ចាប់ជាប់ហើយអញចាប់ជាប់ហើយឯងនៅណាអាខ្វិនអាខ្វិនឯងមិនទៅហើយនឹងឯងនៅណាអោពលឹងសំគ្រប់ស៊ីជ័យស៊ីមើសាម៉ែឪអាយុ100ខាងមើលឡើងនេះប៉ុណ្ណឹងសោះធ្វើមើលទៅជិះងាប់អញ្ចឹងអើមិនជិះងាប់មែនបាយមិនឃើញបែកហើយនេះឡើយនេះមើលឲ្យជុតឆាកវាយគ្នានេះធ្វើអីហ៎ណែស្រីស្រីទៀតហើយកំពុងធ្វើអីណា អូនេះមើលនេះសើដាក់ខ្សែរត់ឬក៏ប្រើ green screen ទៅតាមបច្ចេកទេសចំនួននោះបាទគឺគឺបានន័យថាទំនើបកម្មគឺល្អផ្សេងផ្សាហើយរចនារួយអញប៉ើ អាប៉ាវៃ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  អូស្ទាបតើ អាក់ណោដាក់ដាក់ដាក់ 20ឆ្នាំ20ឆ្នាំជាង អូយអូយមិនស្រួលទេឆាប់តែអូយ ដាក់វា អូយអូយ ឯងនៅខ្លួនណាអូចាំមកហើយ ឥឡូវទៅមើលឈុតឆាកមួយទៀតតាទៅមើលមួយទៀតពេលវេលាខ្លីខ្ញុំទៅរឿងគាត់ចំណាយពេលតបតែងនិយាយទៅថាគឺសម្អត់សម្អាងតែមកចត់មិនចេះតែសម្ដែងបែបមិនចេះតែថតហ្នឹងមិនកន្លែងនេះអីនេះ តិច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 អូ ទៅណាមករឿងនេះគឺទាំងការបញ្ចូលសម្លេងបច្ចេកទេសបញ្ចូលសម្លេងបច្ចេកទេសគ្រប់សពបែបយ៉ាងគឺនៅក្នុងស្នាដៃប្រកបនេះគឺល្អបាទតួនាយខ្វាត់នេះគឺនៅតសប្ថ្ងៃវាឃើញថតជាមួយនឹងលោកមេបន្លោបាទនាយខ្វាត់ហ្នឹងនាយទឿហ្នឹងណាបាទលោកទៀបលោកប៊ូទៀបរន្ទ្រដឹងស្រាប់អីប្រិមិត្តម៉ែបងប្អូនទាំងគាត់នៅលើដែរលើវិថីសិល្បៈក៏ដូចជាមានថាសកម្មភាពជារៀងរាល់ថ្ងៃលើវិថីសិល្បៈនេះបាទទល់បច្ចុប្បន្នបាទបាទចឹងអីទេគឺខ្ញុំសូមកោះរំលើងនៅរឿងខ្សែភាពយន្តតែមួយទេគឺរឿងនាយខ្វាក់នាយខ្វិនបាទរបស់ផលិតកម្មគេមិញខេមរៈភាពយន្តគេមិញនេះណាបាទអញ្ចឹងរឿងនេះខ្ញុំដូចជាមើលផលិតដាក់ផលិតឆ្នាំនេះដូចជាអត់មានតែហ្នឹងប្រិមិត្តអាចច្បាស់អាចប្រិមិត្តអាចខមមិនប្រាប់ផងថាផលិតនៅឆ្នាំណាណាបាទអញ្ចឹងរឿងនេះបើតែខ្ញុំប៉ាន់ស្មានបាទប៉ាន់ប្រហែលគឺនៅក្នុងអំឡុងឆ្នាំ2003ដែលបានចេញផ្សាយរឿងនេះមកណាបាទ2003 2002បាទខ្ញុំអស់ហើយទៅនឹងអាច2004ទៅមកចុះក្រោមណាបាទអញ្ចឹងប៉ុណ្ណឹងទេបាទគឺរឿងគឺបងប្អូនអាចទៅទស្សនាឡើងវិញរឿងនេះគឺល្អមើលបាទទាំងចែកទេសទាំងថតសម្ដែងឯគ្រប់សពបែបយ៉ាងបញ្ចូលសម្លេងបាទលាក់ណាបាទជាងការកាត់តហ្នឹងបាទអញ្ចឹងសូមអរគុណច្រើនបាទជួបគ្នានៅវីដេអូក្រោយនៅប្រធានបទចែករំលែកតទៅនឹងវីរជនល្បីៗនៅកម្ពុជាពីអតីតកាលបាទវិស័យខ្សែភាពយន្តក៏ដូចជាវិស័យក៏ដូចជាតារាសម្ដែងតារាចម្រៀងបាទដែលបានល្បីល្បាញនៅក្នុងប្រទេសកម្ពុជាពីអតីតកាលឬក៏ដូចជាថាបានបាត់ឈ្មោះបាទសពទុកយ៉ាងណាអីយើងពីអនាគតពីអតីតកាលមកទល់បច្ចុប្បន្ននេះគឺខ្ញុំលើកយកមកបង្ហាញចែកជូនដល់ពុកម៉ែបងប្អូនបានដឹងបានរំលឹកឡើងវិញទាំងអស់គ្នាបាទណាបាទអញ្ចឹងសូមអរគុណច្រើនបាទជួបគ្នានៅវីដេអូថ្មីជាបន្តបន្តទៀតបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ